អញកដៅដូចបាយពូឃើញបែបនេះអ្នកចរណែនមិនដឹងថាដេចមិនលួប៉ុណាសម្តេចដេជោប្រកាសជួយនេនតូចសៃហាបំពំប្រកាសជួយបានជ្រៀបហើយចំពោះអ្នកចរណែនឬក៏អ្នកវិភាឬក៏អ្នកដែលកំពុងតែធ្វើយ៉ាងណាដើម្បីបង្អាក់ដំណើរចំពោះការកសាងទីអារាមមួយកន្លែងនៅខេត្តកំពតនិងដើម្បីទទួលបានក្នុងការមិនពេញចិត្តនោះឥឡូវនេះក្រោយពេលដែលសម្តេចដេជោ បានយល់នៃសិក្ដីពីការចង់កសាងទីអារាមនឹងក៏ដូចជាព្រះវិហារដែលកំពុងតែមានការខ្វះខាតនៅក្នុងសកម្មភាពខាងលើនេះក្រោយពេលដែលលោកអ៊ុនសារ៉ាត់ដែលលោកមិនបានខិតខំសព្វស្ាយសព្វគ្រប់បែបយ៉ាងដើម្បីជួយសាងសង់នៅព្រះវិហារបើយើងទៅតាមការបញ្ជាក់របស់លោកគ្រូអ៊ុនសារ៉ាត់នៅក្នុងវីដេអូរបស់លោកផ្ទាល់ដោយលោកបានអះអាងថាគឺតែងតែមានអ្នកទៅចាក់រុកកសួងដើម្បី ឲ <Sess> ្យលោកនឹងបញ្ឈប់និងដើម្បីឲ្យលោកនឹងมันធ្វើសកម្មភាពបន្តតើបណ្ដាលឲ្យលោកនឹងมันធ្វើសកម្មភាពយ៉ាងណាមិញលោកក៏បានបញ្ជាក់ទៀតថាអ្នកចាស់រោគនោះគឺជាមនុស្សចរណែនហើយឈ្នាននេះចំពោះលោកកាន់តែខ្លាំងឲ្យលើយនេះក្រោយពេលដែលសម្ដេចដតជោបានស្ដាប់ឮនឹងយល់សេចក្តីសម្ដេចដតជោបានប្រកាសលើកទឹកចិត្ត អលលោកគ្រូអ៊ុនសារ៉ាញ់ជាមួយនឹងនេតតូចសេហាបបន្ទរសកម្មភិមជាមួយនឹងបរសាទដែលស្រឡាញ់និងក៏ដូចជាគោរពប្រពុតតាសាសនាចូលរួមកសាងធ្វើបន់ធ្វើទីនទៅតាមប្របៃនេះទំលៀមទំលាប់និងមិនត្រឹមតែបំណត់ដោយអនុញ្ញាតឲ្យមានការទៅសិក្សាមឺបន្តទីងដីដើម្បីពង្រិចទីធ្លាវត្តធ្វើកត់និងសម្រាប់សាឡាព្រះវិហារវិញ គឺຕົកអោយលោកគ្រូអ៊ុនសរ៉ាត់នឹងនឿនតូចសេហាភ្ជាប់និស័យជាមួយនឹងពលរដ្ឋទូទៅដូច្នោះកុំអោយប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like បងប្អូនដឹងហើយថាក្រោយពេលដែលភ្លៀងគឺ மே ជរមែងតែងតែស្រឡះក្រោយពេលដែល மே ជស្រឡះហើយអអ្វីអអ្វីនឹងប្រសាឡើងវិញនឹងមិនត្រឹមតែប៉ុណ្ណោះអអ្វីដែលធ្លាប់រៀររេងខាងផ្លូវរបស់លោកគ្រូអ៊ុនសរ៉ាត់នេះពេលកន្លងទៅគឺត្រូវបានបញ្ចប់ចាប់ពីពេលនេះ នៅក្នុងសកម្មភាពក្រោយពេលដែលអតីតនាយករដ្ឋមន្ត្រីបានប្រកាសជួយជាបន្តបន្ទាប់ដល់លោកគ្រូអ៊ុនសារ៉ាត់និងមិនត្រឹមតែបណ្ដោះគំនិតគ្រប់ត្រួតចំពោះណែនតូចសេហាសកម្មភាពមួយរយៈចុងក្រោយនេះបើយោងទៅតាមការបញ្ជាក់និងការវិវត្តថ្មីថ្មីនៃការរៀបរាប់មហាជនខ្មែរដែលស្រឡាញ់គ្រប់ត្រួតណែនតូចសេហា សម្ដេចនៅសេចក្តីរំភើបរហូតដល់សម្ដ្រក់ទឹកភ្នែកនឹងថ្លែងអំណរអគុណយ៉ាងជ្រាលជ្រៅដល់សម្ដេចអគ្គមាសនាបតិជុហ៊ុនសែនដែលជាប្រធានគណៈបពប្រជាជនកម្ពុជាអតីតនាយករដ្ឋមន្ត្រីក្រោយពេលដែលសម្ដេចផ្ដល់នៅសេចក្តីនិងសម្ដោះប្រុសប្រណៃដោយចេញមករាប់រងរាល់ការចំណាយនៅក្នុងការទិញដីពង្រិចទីធ្លាវត្តកសាងវត្តកសាងកតនិងក៏ដូចជាប្រកេននៅនេនសិហាព្រមទាំងប្រសង់ដុតទៀតដែលនៅក្នុងវត្ត សម្ដេចតេជោអតីតនាយករដ្ឋមន្ត្រីកម្ពុជាបានប្រកាសតាមគណនី Facebook នៅក្នុងថ្ងៃអាទិត្យទី28ខែមករាឆ្នាំ2024យ៉ាងដូចចំណេះថាព្រឹកមិញនេះបានជួបកូនអួនសរ៉ាត់និងដែរជាអ្នកផ្សព្វផ្សាយអំពីនេនតូចសិហាចំណុចសំខាន់តែត្រូវជួយកូននេនសិហារបៀបណានឹងក៏ដូចជាជួយកសាងកតសម្រាប់ព្រះសង្ឃនៅគងនៅនិងទិញដីបន្ថែមដើម្បីពង្រីកនិងកសាងវត្ត យ៉ាងណាមិញសម្តេចដេជោថាខ្ញុំនឹងចាត់ឲ្យតំណែងរបស់ខ្ញុំទៅជួបប្រជាអធិការវត្តនឹងកូនណេនសេហាដោយរួមដំណើជាមួយនឹងលោកអ៊ុនសារ៉ាត់និងដើម្បីពិភិសាសអដស្រ័យជាក់ស្ដែងសូមអរគុណណាកូនអ៊ុនសារ៉ាត់ដែលបានជួយផ្សព្វផ្សាយអំពីកូនណេនសេហានិងសូមអរគុណសបរសជនដែលបានជួយដល់កូនណេនសេហាដើម្បីកសាងព្រះវិហារនៅឧបាវនៀវសូមបន្តជួយ រហូតដល់រੂចរ័ននៅព្រះវិហារនេះចំណែកខ្ញុំតទួលខំត្រូវតែលើដីពង្រីកវត្តនិងកសាងកតសម្រាប់ព្រះសង្ឃគងនៅនិងផ្ញើប្រគេននិងការស្រឡាញ់នឹងក្តីអាណិតចំពោះកូននេនសិហាពីតាឆ្លើយតបជាមួយនឹងការសំណោប្រប្រណៃនិងក៏ដូចជាការលើកទឹកចិត្តការណាសប្បរសជន របស់សម្តេចដេជហ៊ុនសែននិងលោកអួនសារ៉ាត់ក៏បានបង្ហាញនៅក្នុងរបិភពឥតឧបមានិងរៀបរាប់ថារំភើបខាងនេះលោកកូននេនសិហាពិតជាសំនាងមែនថ្ងៃនេះខ្ញុំនឹងពិតជារំភើបក្រៃលែងបំផុតដែលបានជួបសម្តេចដេជហ៊ុនសែនដោយផ្ទាល់ដោយសម្តេចមានទឹកចិត្តដ៏ល្អប្រពៃថ្លៃថ្លាបំផុតសម្តេចស្រឡាញ់អាណិតនិងមេត្តា ចំពោះកូននេនសៃហាសំដេចបានជួយលោកកូននិងចូលរួមកសាងវត្តនិងជាមួយនឹងប្រជពត္តបរិស័ទដែលធ្វើបំពេញជាមួយនឹងកូននេនសៃហាផងដែរលោកអ៊ុនសរ៉ាត់បានបន្តទៀតថាលោកនិងកូននេនសៃហាក៏កំសត់ណាស់ដែរលោកពិតជាមានបំពេញនិងមានភ័ព្វវាសនា ដែលសម្ដេចញោមតានិងសម្ដេចដេចហ៊ុនសែននឹងក៏ដូចជាញោមយាយសម្ដេចបុណ្យតានីហ៊ុនសែនដែលជួយកូនបន្តដំណើរទៅជាមួយនឹងពុកបន្តទៀតហើយសូមជម្រាបថាបច្ចុប្បន្ននេនសិហាគង់នៅវត្តព្រៃថ្មីស្ថិតនៅក្នុងស្រុកទឹកឈូកក្នុងខេត្តកំពតដែលមានព្រះដេចជគុណឡុងសុភ័ក្រជាគ្រូចៅអតិកាវត្តនេនតូចសិហាតើបតែមានបុជន5ព្រះវាសាតែប៉ុណ្ណោះ នឹងមានស្រុកកំណាតនៅក្នុងខេត្តតកែវនែនតូចសិហាជាកូនកំប្រីឪពុកម្ដាយនឹងបានលែងលះគ្នាតាំងតែពីព្រះអង្គនៅតូចម្លេះនែនតូចសិហាមានភាពល្បីល្បាញដោយសារតែសំដីការមិនចេះរិងស្ងួតដែលយើងហៅថានិយាយបាច់ញាច់បាច់ញាច់នឹងចាក់ទឹកមិនលែងនឹងព្រះអង្គនឹងទទួលបាននៅភាពល្បីល្បាញនឹងការចាប់អារម្មណ៍យ៉ាងខ្លាំងអំពីសំណាក់ម៉ាយជុននៅលើបណ្ដាញសង្គមដោយលោកគ្រូអ៊ុនសារ៉ាត់ យ៉ាងណាមិញនៅពីក្រោយភាពល្បីល្បាញនឹងការស្រឡាញ់គាំទ្រនឹងមានភេរកិច្ចនិងสนัสนាជាមួយនឹងណែនតូចសេហាលោកគ្រូអ៊ុនសារ៉ាត់ដែលハបីដូចជាឪពុកបង្កើតនិងបាយជើទទួលបានក្នុងការរីកលូតលាស់អំពីសំណាក់បុគ្គលមួយចំនួនដែលចោទថាលោកអ៊ុនសារ៉ាត់គឺយកណែនតូចសេហាមកជួយមុខរបស់រុស្ស៊ីដើម្បីប្រយោជន៍របស់ខ្លួនទៅវិញរហូតមកទល់នឹងពេលបច្ចុប្បន្នការប្រកាសដកខ្លួន អំពី ਨੇ នតូចសហច័ញនោះលោកគ្រូអ៊ុនសរ៉ាតដែលធ្វើឲ្យមហាជនអ្នកគាំទ្រសំដိုင်းក្នុងការសោកស្ដាយគ្រប់គ្រគ្រប់គ្នាប៉ុន្តែក្រោយពេលដែលទទួលបានក្នុងការលើកចាត់ត្វាកម្មត្រួតជួយបន្តបន្តលោកអ៊ុនសរ៉ាតសម្្រាច់បន្តការងារជួយជ្រោមជ្រែងដល់ ਨੇ នតូចសហច័ញបន្តជាទីទៀតទីដើមបើយោងទៅតាមការបញ្ជាក់របស់ប្រធានដេចជគុនឡុងសុភ័ក្រដែលជាប្រជាអតិកាវតថ្មីលោកបានឲ្យដឹងថាទឹកចិត្តរបស់លោកគ្រូអ៊ុនសរ៉ាត គ្មានអ្នកណាដឹងច្បាស់ជឿងព្រះអង្គនោះទេពីព្រោះថារយៈពេប៉ុន្មានខែគន្លងទៅនេះគឺលោកគឺបានខិតខំប្រឹងប្រែងនឹងក៏ដូចជាដើម្បីគាគោរបជំណួយជួយដល់វត្តថ្មីនឹងក៏ដូចជាណែនតូចសិហា ព្រះចៅអធិការវត្តថ្មីមានសង្ឃដេកាបន្ថែមទៀតថាលោកគ្រូអ៊ុនសារ៉ាត់គឺស្រឡាញ់លោកសិហៈដូចជាកូនរបស់លោកចឹងខិតខំប្រឹងប្រែងរកជំនួយអំពីសប្បរសជនដើម្បីជួយកសាងព្រះវិហារនៅក្នុងវត្តថ្មីនេះផងដែរព្រះអង្គបានបញ្ជាក់ទៀតថាប្រសិនបើវត្តទមានរបស់លោកគ្រូអ៊ុនសារ៉ាត់ជួយជ្រុំជ្រែងនោះបតបរាស័ក្តិនឹងក៏ដូចជាមហាជនប្រហើយជាស្គាល់អាត្មានិងព្រះអង្គសិហៈមិនដូចសត្វថ្ងៃទេ នេះបងយើងទៅតាមការបញ្ជាក់ដូចក្នុងព័ត៌មាននេះមានប្រណាំងដើម្បីទៅទស្សនានៅព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe នឹង Like